មភាពសង្ឃប្រឡងធម្មវិន័យថ្នាក់ត្រីនៅសាលាបឋមសិក្សាបោយសំរោងណានិមន្តធ្វើវិញ្ញាសាទៀតអង្គមិនតាំងណាអង្គបន្ទប់លេខ5មួយគ្រូ